យ៉ាងណាក៏ដោយអរគុណដល់ក្មួយក្មួយដែលឡាមកបង្ហាញសមត្ថភាពចាគឺជាសិល្បៈកំសាន្តមួយនៅក្នុងវគ្គចាKid Talentនេះគឺបកស្រាយបទចម្រៀងធ្វើបានល្អដូចដូចគ្នាបាទអរគុណអញ្ចឹងជ័យលាភីលេខ1គឺបានស្មើស្មើគ្នាបាទអរគុណបងប្អូនគ្នាហើយសូមអញ្ជើញទទួលរង្វាន់ពីស្កកុបតរបស់កូមៀគីតាមីកុបអ៊ីនដូមីនៅខាងក្រោមណាអរគុណជូនពរសុខភាពល្អរៀងកាន់តែពូកែចាអរគុណពីកម្មវិធីនៅពេលនេះក៏សូមអនុញ្ញាតសម្រាប់បន្តិចសិនបាទ